Sagamihara ជាទីក្រុងតូជមួយនៅឯកាណាកាវ៉ាដែលជាខេតជាប់នឹងទីក្រុងតូក្យូដែលមានផ្លូវឡើងភ្នំទេសភាពបឹង Sagami ដែលត្រូវបានកេះស្គាល់ថាជាទីតាំងនៃការវាយប្រហារសំឡាប់រងាដល់ធម្មពុតនៅក្នុងប្រវត្តិសាស្ត្រសម័យទំនើបរបស់ជប៉ុន នៅទីនោះអគារលំនៅឋានទីសុគុយីលីលី গার্ড ិនដែលមានអ្នកជំងើពីការផ្លូវចិត្តនិងផ្លូវកាយជាង150នាក់ដែលមានអាយុចាប់ពី18ដល់75ឆ្នាំអតីតបុគ្គលិកអាយុ26ឆ្នាំម្នាក់បានមកដល់ហើយបានតើបន្តទទួលចាក់មនុស្សជាច្រើនតាមដែលអាចធ្វើទៅបានដោយជន្ទរងគ្រួសារមានជាង45នាក់ត្រូវបានគេចាក់សម្លាប់19នាក់និង26នាក់ផ្សេងទៀតក្នុងរបូសធ្ងន់ តាអតីតបុគ្គលិកនោះនេះជាអ្នកណាហេតុអ្វីបានជាគាត់ចង់សំឡាប់សមាជិកនៃងាយរងគ្រោះទាំងនេះនៅក្នុងសង្គមតាគាត់ត្រូវបានគេចាប់បានដោយរបៀបណាហើយនេះគឺជារឿងរ៉ាវនៃការចាក់សំឡាប់នៅឯស াগ ាមីហារ៉ាដែលរហូតមកដល់សប្តាហ៍នេះនៅតែជាគតិកម្មដ៏អាក្រក់បំផុតរបស់ប្រទេសជប៉ុនចង់ដឹងប្រតិការនឹងរឿងរ៉ាវនៃគតិកម្មនេះយ៉ាងណាដែរយើងទៅស្វែងយល់ទាំងអស់គ្នា នៅថ្ងៃទី26ខែកក្ដាឆ្នាំ2016នៅមោង២ទៀបភ្លឺគណៈពេទ្យមនុគ្រុបគ្នីកំពុងតែដេកលក់សាទូស៊ី UA Matsu អាយុ26ឆ្នាំបានត្រឡប់ទៅកាន់ lain ធ្វើការរបស់គាត់ដែលគាត់បានឈប់ការពីខែកុម្ភៈគាត់បានបាក់ឡានចิ้งពីផ្ទះរបស់គាត់នៅចិត្តកាន់ lain នោះហើយចតនៅខាងក្រៅបរិវេណនោះ ប្រហែលជាម៉ោង2:10នាទីកាមេរ៉ាសវត្ថិភាពបានបញ្បង្ហាញថារថយន្តរបស់គាត់បានមកដល់បន្ទាប់មក Yui Matsu បានបើកคลប់ខាងក្រោយហើយយកវត្ថុដែលត្រូវបានគេសង្ស័យថាជាថងដែលមានផ្ទុកអាវុធមុតស្រួចហើយពេលនោះគេឃើញគាត់ដើរសម្ដៅទៅមន្ទីរពេទ្យ NHK ដែលជាអង្គភាពព័ត៌មានជប៉ុនបានរាយការណ៍ថា បកលើក8នាក់និងសន្តិសុខម្នាក់បានបំពេញកាតព្វកិច្ចនៅពេលមានការវាយប្រហារហើយត្រូវបានគេរាយការណ៍ផងដែរថាកាមេរ៉ាក្លាមមើលចំនួន16ត្រូវបានដំឡូងនៅមជ្ឈមណ្ឌលនៅពេលដែរទៅដល់កន្លែងនោះ U Matsu បានប្រាយញញួរវាយបំបាយបង្អួយនៅជាន់ទី1ដើម្បីចូលទៅក្នុងបន្ទាប់មកគាត់បានប្រាយខ្សែជួរដើម្បីចងដៃអ្នកមើលថៃ2នាក់ហើយក៏ចាប់តាមវាយគាត់ការវាយប្រហារនេះមានរយៈពេល40នាទីនៅលើអាគារនោះ មិនត្រូវបានគេដឹងច្បាស់អំពីរបៀបដែរ UEMatsu ជ្រើសរើសជនរងគ្រោះរបស់គាត់ទេប៉ុន្តែអាគីទាំងនោះមានទាំងជនពិការផ្លូវចិត្តនិងរាងកាយដែលមួយចំនួនមិនអាចធ្វើការផ្លាស់ទីឬទាក់អ្នកទំនងបានឡើយ ក្នុងអំឡុងពេល40នាទី Ue Matsu បានសម្លាប់អ្នកជំងឺ19នាក់និង26នាក់ទៀតក្នុងរបួសជាមួយនឹងអាវុធរបស់គាត់ជនរងគ្រោះមានអាយុចាប់ពី18ដល់70ឆ្នាំហើយក្នុងចំនួនអ្នកស្លាប់19នាក់នោះគឺមាន10នាក់ជាបុរសនិង9នាក់ជាស្ត្រី រថយន្តដឹកគ្រួសារចំនួន29គ្រឿងបានមកដល់ដោយអ្នករងរបួសត្រូវបានបញ្ជូនទៅមន្ទីរពេទ្យ8យ៉ាងតិចចំនួន6នៅតំបន់ភ្នាក់ខាងលិចទីក្រុងតូក្យូនៅម៉ោងប្រហែលជា2:50នាទីព្រឹកมันយู่ប៉ុណ្ណាបន្ទាប់ពីការហៅទូរស័ព្ទសង្គ្រោះបន្តទៅការបលីសដោយបុគ្គលិកម្នាក់ខ្សែវីដេអូបានបង្ហាញឲ្យឃើញយូអេម៉ាស៊ូរត់តាមទៅរថយន្តរបស់គាត់វិញដោយការថងអាវុធក្រោយមកបលីសបានរកឃើញរថយន្តដែលមានបលាក់ឈៀមនៅលើដៃចង្កូតរបស់គាត់ យុអេម៉ាត់ស៊ូបានចូលខ្លួនគាត់ទៅប៉ូលីស២៣ម៉ោងបន្ទាប់ពីអបអតវេហេតប៉ូលីសបានរកឃើញកាបូបរបស់គាត់មានកាំបិតនិងឧបករណ៍ស្រួចមួយចំនួនទៀតបលៈឈៀមនៅពេលដែលយុអេម៉ាត់ស៊ូចូលខ្លួនទៅឲ្យប៉ូលីសប្រចាំខេត្តកាណាកាវ៉ាគាត់បានសារភាពចំពោះក្រឹតការណ៍ដោយនិយាយថាគាត់បានធ្វើវាឲ្យបានបន្ថែមទៀតថាវាប្រសារដែរជនពិការបានបាត់ខ្លួនជនរងគ្រោះនៃការសំឡាប់រងគៀដោយមិនដឹងខ្លួននេះគឺជាអ្នកជំនួយដែលងាររងគ្រោះ ដែលជាកោដៅងាយស្រួលសម្រាប់កុមហ៊ុនរបស់ Ue Matsu ពួកគេទាំងអស់មិនត្រឹមតែពិការផ្លូវចិត្តឬផ្លូវកាយប៉ុណ្ណោះទេប៉ុន្តែអ្នកខ្លះមិនអាចធ្វើចលនាឬទំអ្នកដំណងបានដែរហើយ Ue Matsu បានប្រព្រឹត្តអੁក្រិតកម្មរបស់គាត់នៅម៉ោង2ទៀបភ្លឺនៅពេលដែលមនុស្សគ្រប់គ្នាកំពុងតេកេងប្រធានខុតកាឡៃលោក Yushi Hidesuga បានប្រាប់សន្តិសុខសាព័ត៌មាននៅក្នុងទីក្រុងតូក្យូថា នេះគឺជាឧបតវៈហេតុដ៏គួររន្ធត់ចិត្តយ៉ាងខ្លាំងដែលមនុស្សលោតត្រង់ជាច្រើនបានខ្លាចជាជំនងក្នុងគ្រោះ។អ្នកចិត្តខាងនិងអ្នករស់នៅក្នុងទីក្រុងមានការភញាក់ផ្អើចំពោះការវាយប្រហារនេះមិនត្រឹមតែដោយសារតើឧក្រិដ្ឋកម្មនឹងការសម្លាប់មនុស្សមានកម្រិតធៀបបំផុតនៅក្នុងប្រទេសជប៉ុនជាពិសេសនៅក្នុងទីក្រុងដូចជាសាហ្គាមីហារ៉ានោះទេប៉ុន្តែទីតាំងនៃឧក្រិដ្ឋកម្មនេះគឺពិតជាសាហាវណាស់។ លោក Fuji Morra បាននិយាយដោយសម្ដៅលើជនរងគ្រោះថាពួកគេមិនអាចការពារខ្លួនបានទេនេះហើយជាមូលហេតុដែលមនុស្សជាច្រើនបានស្លាប់ហើយការប៉ះដេតថា Uematsu មានកោបអំណងកំណត់កោដៅទៅលើជនពិការបាននាំមកនូវការជជែកវែកញែកអំពីវិធីដែលសង្គមមើលឃើញនិងប្រព្រឹត្តចំពោះជនពិការជនពិការជាច្រើនប្រឈមមុខនឹងការរើសអើងនិងការជេរប្រមាថនៅក្នុងប្រទេសជប៉ុនហើយក្រិតកម្មបែបនេះបង្ហាញពីកំណត់ទាំងនេះ អតៈសញ្ញានជនរងគ្រោះភៀកច្រាននៅបានស្លាប់ក្នុងហេតុការណ៍នោះមិនត្រូវបានសមាជិកគ្រួសារបញ្ចេញនោះទេដោយខ្លាចមានការវាយប្រហារស្រដៀងគ្នានេះកើតឡើងទៀតឬទទួលបានការរឹសអើងក្នុងចំណោមអ្នកស្លាប់ទាំង19អ្នកនោះជនរងគ្រោះមានអាយុ19ឆ្នាំម្នាក់មានឈ្មោះថាមីហូ គឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សមួយចំនួនដែលត្រូវបានកំណត់អត្តសញ្ញាណម្ដាយរបស់មីហោបានស្នើឲ្យប្រព័ន្ធផ្សព្វផ្សាយជួយផ្សព្វផ្សាយពីសម្ដីរបស់គាត់ដោយគាត់ខឹងនឹងតូចចិត្តចំពោះការបាត់បង់កូនស្រីរបស់គាត់ហើយគាត់ក៏បានជេរប្រមាថទៅលើ Ue Matsu ផងដែរដោយគាត់និយាយថាសំបីតែការពីនៃខ្លាំងបំផុតគឺស្រាសម្រាប់ Ue Matsu គាត់នឹងមិនអត់ទោសឲ្យ Ue Matsu ទេសូមយកកូនស្រីដ៏មានតម្លៃបំផុតរបស់គាត់មកឲ្យគាត់វិញ Ue Matsu នៅមានជីវិតវាមិនយុត្តិធម៌ ទេ Satoshi Uematsu កើតនៅឆ្នាំ1990រស់នៅជាមួយនៅឪពុកម្ដាយរបស់គាត់នៅឯ Sagamihara ដែលឪពុករបស់គាត់គឺជាគ្រូបង្រៀនសិល្បៈនៅសាលាបឋមសិក្សា Uematsu ក៏បានដាល់តាមឪពុករបស់គាត់ហើយក្លាយជាគ្រូបង្រៀននៅសាលាបឋមសិក្សាមុនពេលធ្វើការនៅឯ Montebetsu Koili Garden គាត់រស់នៅតែម្នាក់ឯងក្នុងផ្ទះរបស់គាត់រយៈពេល5ឆ្នាំ នៅពេលដែលពុកម្តាយរបស់គាត់បានផ្លាស់ទីទៅធ្វើការដោយទុកគាត់ចោលតែម្នាក់ឯងគាត់គឺជាគ្រូដែលរៀនរេរៀនតែកិតល្អនិងជាអ្នកចិត្តខាងល្អអ្នកចិត្តខាងម្នាក់បានពិពណ៌នានីអំពីគាត់ថាគាត់គឺជាយុវជនដែលមានសជីវិតធរដែលតែងតែស្វាគមន៍មនុស្សគ្រប់គ្នាដោយស្នាមញញឹមអាក៊ីហ៊ីរ៉ូហាសេកាវ៉ាអាយុ73ឆ្នាំដែលរស់នៅក្បែរនោះក៏បាននិយាយថា គាត់ជាអ្នកញាប់ញောបានខើញយូអេមាតស៊ូលេងជាមួយនឹងក្មេងៗក្នុងសង្កាត់ស្គាល់គាត់ពីសាលាក្នុងស្រុកដែលគាត់បានបណ្ដោះបណ្ដាលជាគ្រូបង្រៀនគាត់ដើតាមគន្លងរបស់ប៉ាគាត់ដែលបានបង្រៀនសិល្បៈនៅសាលាបឋមសិក្សាអ្នកចិត្តខាងម្នាក់ទៀតដែលមានឈ្មោះថាមីតស៊ូអូគីស៊ីបាននិយាយថាយូអេមាតស៊ូរុរិរេត្យគាត់មិនឹកស្មានថាយូអេមាតស៊ូជាមនុស្សប្រភេទដែលអាចនឹងប្រព្រឹត្តបាតអុកក្រិតបែបនេះបានទេចែកស្រីរបស់គាត់តែងតែនិយាយថាគាត់គឺជាគ្រូម្នាក់ដ៏ល្អ ប៉ុន្តែក៏នៅមានផ្នែកគងកត់មួយសម្រាប់ UA Matsu ដែលមនុស្សមិនបានដឹងរហូតដល់វិយូពេលអ្នកចិត្តខាររបស់គាត់បានឃើញ UA Matsu ມັນពាក់អាវនៅខាងក្រៅផ្ទះហើយបានកាត់សម្គាល់ឃើញស្នាមសាក់ធំនៅលើទ្រូងនឹងខ្នងរបស់គាត់ ការចាក់សាក់នៅក្នុងប្រទេសជប៉ុនត្រូវបានគេមួយឃើញថាជាប្រពៃណីសម្រាប់អ្នកដែលជាផ្នែកមួយនៃយ៉ាកូសាឬក្រុមអุกក្រិតកម្មផ្ទុយទៅបើតៃយុគវ័យភិកច្រើនមានស្នាមសាក់ទៅទៅដែលມື້ទៅទាន់សម័យនឹងអាចទៅទូយយកបានកដោយប៉ុន្តែការចាក់សាក់ពេញដងខ្លួនឬធំនៅតែត្រូវបានគេមួយឃើញថាជាបំរាមហើយកន្លែងជាច្រើនដូចជាសួនទឹកអ່າງហាយទឹកនិងប្រភពទឹកមិនអនុញ្ញាតឲ្យមនុស្សដែលមានស្នាមសាក់ចូលកន្លែងរបស់ពួកគេឡើយ UA Matsu ក៏បានបង្ហោះរឿងចម្លែកចម្លែកនៅលើ Twitter ផងដែរអ្នកក្សែតបានសរសេរថាក ਨੇ នៃ Twitter របស់ UA Matsu បានបង្ហោះសារចម្លែកដែលនិយាយថាប្រទេសជប៉ុនកំពុងត្រូវបានបំផ្លាញដោយជំងឺអេតនិងការពុលដោយវិទ្យុសកម្មការបង្ហោះថ្មីបំផុតរួមទាំងរូបថតរបស់ UA Matsu ប្រហែលជា30នាទីបន្ទាប់ពីការវាយប្រហារបានចាប់ផ្ដើមសរសេរថាសូមអោយពិភពលោកមានសន្តិភាពជប៉ុនស្អាត មករួមកាងាររបស់យូអេម៉ាត់ស៊ូក៏បានកត់សម្គាល់ពីអាកប្បកិរិយាចម្លែករបស់គាត់ហើយគាត់ត្រូវបានគេស្ដីបន្ទោសនៅកន្លែងធ្វើការនៅពេលដែលគាត់បានប្រាប់ពួកគេថាគាត់កំពុងដឹកអំពីការសំឡាប់មនុស្សគាត់បានលាលែងពីកាងារកាលពីខែកុម្ភៈហើយបានប្តេជ្ញាចិត្តទៅតាមមុនទី81បន្ទាប់ពីគាត់បានបង្ហាញពីឆន្ទៈក្នុងការសំឡាប់ជនពីការធនធ្ងរ ដែលអ្នកយកព័ត៌មានសាកាមីហារ៉ាបាននិយាយថាបន្ទាប់ពីការវិវាទតម្លៃគាត់ត្រូវបានដោះលែងនៅថ្ងៃទី2ខែមីនាបន្ទាប់ពីគ្រូពេទ្យយល់ថាគាត់មានភាពប្រសើរឡើងក្រៅពីសញ្ញាទាំងនេះដែលយូអេ Matsu បានប្រាប់មិត្តរួមការងាររបស់គាត់នៅក្នុងគណនីអក្សររបស់គាត់និងបានបញ្ចេញត្រឹស្ដីគុកខិតចម្លែកនៅលើ Twitter គាត់បានសរសេរសម្បុតមួយនៅក្នុងខែកុម្ភៈដែលគាត់សង្ឃឹមថានឹងប្រកាសទៅឲ្យប្រធានសភាជាន់ទី គាត់មិនត្រូវបានអនុញ្ញាតឲ្យចូលទៅផ្ទាល់ទេប៉ុន្តែលិខិតនោះត្រូវបានទទួលដោយសន្តិសុខហើយបញ្ជូនបន្តទៅឲ្យប្រធានសភាក្នុងលិខិតនោះលោកក៏សំខឹមថានឹងទៅដល់លោកនាយករដ្ឋមន្ត្រី AB លិខិតនោះបានរៀបរាប់លម្អិតពីផែនការរបស់គាត់ក្នុងការលូបំបត្តិជនពិការរាប់រយនាក់ទាំងនៅកន្លែងរបស់គាត់និងកន្លែងផ្សេងទៀត សម្បត្តិដែលមានក្លឹមសារសេសេថា கோ ដៅរបស់គាត់គឺពិភពលោកមួយដែលជន់ពីការធនធ្ងរអាចត្រូវបានគេសម្រាលដោយការយកប្រមពីអនាជីវបាទប្រសិនបើពួកគេមិនអាចរស់នៅក្នុងផ្ទះនឹងធ្វើសកម្មភាពក្នុងសង្គមបាននោះប៉ូលីសក្រុងតូក្យូបានជួលដំណឹងដល់ប៉ូលីសក្នុងតំបន់សាគាមីហារ៉ាអំពីសម្បត្តិរបស់យូអេម៉ាស៊ូនៅថ្ងៃណោះដែរ ប៉ុន្តែมันមានចំណាត់ការណាមួយឡើយលិខិតពេញរបស់ UEMatsu បានសរសេរថាសូមគោរពប្រធានសភាជាន់ទៀតតាកាមូរីអូស៊ីម៉ាអរគុណច្រើនសម្រាប់ការអានសម្បត្តិនេះខ្ញុំអាចលុបបំបត្តិជូនពីការសរុបចំនួន470អ្នកខ្ញុំដឹងច្បាស់ថាការលើកឡើងរបស់ខ្ញុំគឺចម្លែកប៉ុន្តែទូបីជាយ៉ាងណាក៏ដោយគឺពីទឹកមុខនៃហត្ថរបស់អាណាព្យាបាលភ្នែកស្រវាងស្រងរបស់អ្នកមើលថែដែលធ្វើការនៅមន្ទីរពេទ្យនោះ ខ្ញុំមិនអាចទប់ខ្លួនបានទេដូច្នេះហើយតើបខ្ញុំសម្រាប់ចិត្តចាត់វិធានការនៅថ្ងៃនេះដើម្បីជាប្រយោជន៍ដល់ប្រទេសជប៉ុននិងពិភពលោកហេតុផលរបស់ខ្ញុំគឺថាខ្ញុំប្រហែលជាអាចធ្វើឲ្យសេដ្ឋកិច្ចពិភពលោករស់ឡើងវិញហើយខ្ញុំកត់ថាវាអាចទៅរួចក្នុងការទប់ស្កាត់សង្គ្រាមលើកទី3ខ្ញុំស្រមៃមើលពិភពលោកមួយដែលជន់ពីការច្រើនអ្នកអាចធ្វើសមាហរណកម្មដោយមានកិច្ចព្រមព្រៀងពីអាណាព្យាបាលនៅពេលដែលបុគ្គលនោះពិបាកអនុវត្តសកម្មភាពគ្រូសាស្ត្រនិងសង្គម ខ្ញុំជឿថានៅមិនទាន់មានចម្លើយអំពីផ្លូវជីវិតសម្រាប់បុគ្គលដែលមានពិការភាពច რავ ណាស់ឡើយជនពិការអាចបង្ការទុកខ្ញុំគិតថាពេលនេះជីពេលវេលាដើម្បីធ្វើបដិវត្តនឹងធ្វើការសម្រេចចិត្តដែលជាមនុស្សរួចប៉ុន្តែលំបាក់សម្រាប់មនុស្សជាតិទាំងអស់សូមឲ្យប្រទេសជប៉ុនបោះជំហានធំនឹងបងតាលោកតាដាមូរីអូស៊ីម៉ា ដែលការពិភពលោកប្រាអំណាចរបស់គាត់ដើម្បីធ្វើឲ្យពិភពលោកដំណើរការក្នុងទិសដៅដ៏ល្អប្រសើរដែរឬទេខ្ញុំសង្ឃឹមយ៉ាងស្មោះថាអ្នកនៅបញ្ជូនសារនេះទៅកាន់លោកស៊ិនហ្សូអាបេ នេះជាចម្លើយដែលខ្ញុំសម្រាយបានបន្ទាប់ពីគិតយ៉ាងម៉ត់ចត់អំពីអ្វីដែលខ្ញុំអាចធ្វើបានសម្រាប់មនុស្សជាតិសូមគោរពប្រធានសភាជាន់ទីបតាដាមូរីអូស៊ីម៉ាតាអ្នកក្នុងផ្ដោអំណាចរបស់អ្នកដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិជប៉ុនជាទីគោរពនិងមនុស្សជាតិទាំងអស់ដែរឬទេសូមផ្ដល់ការពិចារណាពេញលេងនេះហើយនេះគឺជាផែនការទាំងមូលដែលខ្ញុំបានក្រងទុកដោយត្រូវអនុវត្តក្នុងឡុងពេវិនយប់នៅពេដែលបុគ្គលិកមានទឹក គោដៅនឹងជាចំណែកទីដែលមានជួនពិការជាចរានស្នាក់នៅបុគ្គលិកដែលយាមត្រូវចងជាប់ជាមួយនឹងខ្សែចោរដូច្នេះពួកគេមិនអាចក្លះទីនឹងមិនអាចតាក់តងជាមួយនឹងនារីម្នាក់នៅខាងក្រៅបានទេសកម្មភាពទាំងនេះនឹងត្រូវបានអនុវត្តយ៉ាងលឿនហើយនឹងមិនបង្កគ្រោះថ្នាក់ដល់បុគ្គលិកឡើយបន្ទាប់ពីការបោះសម្អាតមនុស្ស260នាក់នៅក្នុងបាតិកាចំនួន2ខ្ញុំនឹងប្រែខ្លាយខ្លួនខ្ញុំផ្ទាល់ក្នុងការអនុវត្តច្បាប់ខ្ញុំមានសំណារមួយចំនួន បន្តពីការចាប់ខ្លួនរបស់ខ្ញុំការជាប់ឃុំឃាំងរបស់ខ្ញុំគួរតែមានរហូតដល់2ឆ្នាំហើយសូមអនុញ្ញាតឲ្យខ្ញុំដឹកនាំជីវិតដោយសេរីនៅពេលក្រោយភាពគ្មានកំហុសដោយហេតុផលនៃពីបឈួតឈ្មោះថ្មីរបស់ខ្ញុំតាកាស៊ីអ៊ីគូរ៉ូការចុះឈ្មោះរបស់រដ្ឋាភិបាលនិងឯកសារដូចជាបានបើកបោះដែលត្រូវការប្រើសម្រាប់ជីវិតប្រចាំថ្ងៃ ការคลายบន្ឡំសម្រាប់សង្គមធម្មតាតាមរយៈការវាចកាត់កែសម្ភោះជំនួយហេរ៉ៃវត្ថុចំនួន500លៀនយ៉េនស្មើនឹង5លៀនដុល្លារខ្ញុំចង់ឲ្យលក្ខខណ្ឌទាំងនេះត្រូវបានសន្យាប្រសិនបើអ្នកអាចធ្វើការស្រាវជ្រាវចិត្តរបស់អ្នកខ្ញុំនឹងអនុវត្តវានៅពេលណាក៏បាន សូមពិចារណាឲ្យបានពេញលេញដើម្បីជាប្រយោជន៍ដល់ប្រទេសជប៉ុនក្នុងសន្តិភាពពិភពលោកខ្ញុំសង្ឃឹមដែលអស់ពីចិត្តថារឿងនេះអាចត្រូវបានពិភាក្សាជាមួយនាយករដ្ឋមន្ត្រីស៊ីនโซអាបេទោះបីជាខ្ញុំសូមតូចដែលធ្វើឲ្យគាត់មានបញ្ហាក្នុងការវិភាគមមាញឹកដែលមិនអាចអ្នកស្មានដល់ក៏ដោយសាទូស៊ីយូម៉ាតស៊ូអាស័យដ្ឋានលេខទូរស័ព្ទកម្មករនៅឯកាណាកាវ៉ាខ្យូដូកៃ EU មកសួរថែមទាំងទុកឈ្មោះអាស័យដ្ឋានក្នុងលេខទូរស័ព្ទរបស់គាត់ប៉ុន្តែស្លាកសញ្ញាប្រមានទាំងនេះមិនត្រូវបានត្រួតពិនិត្យទេ។បន្ទាប់ពីចាក់ចេញពីការងារគាត់បានប្រាប់រួមការងាររបស់គាត់ថាគាត់ចង់សម្លាប់ជនពិការដោយឆ្លងកាត់ការបដិញ្ញាចាត់ដោយចេតនារយៈពេល12ថ្ងៃហើយត្រូវបានដោះលែងហើយថែមតាមប្រកូលសម្បត្តិដោយផ្ទល់ដៃជាមួយនឹងឈ្មោះអាស័យដ្ឋានព្រមទាំងការពីព័ត៌មានពេញលេញអំពីរបៀបដែលគាត់បានធ្វើឃាតទៅលើជនពិការ ហើយអ្វីបានជាប៉ូលីសមិនអាចទៅយកកតាទាំងអស់នេះហើយបានឈប់យុអេម៉ាស៊ូមុនពេលគាត់ធ្វើបាបអ្នកដទៃឬក៏ខ្លួនគាត់បន្ទាប់ពីយុអេម៉ាស៊ូជোខ្លួនគាត់ទៅប៉ូលីសគាត់ត្រូវបានគេនាំទៅនៅនឹងធ្វើការវិដម្លាយផ្នែកវិជាសាស្រ្តមន្ត្រីមនេយ៍បាននិយាយថាយុអេម៉ាស៊ូត្រូវបានគេធ្វើរោគវិនិច្ឆ័យថាមានជំងឺវង្វេងវង្វាន់ក៏ដូចជាញៀនកញ្ឆា Ya Suzuki Dekuchi អ្នកជំនាញខ او ក្រិត្យជនបានបនយល់ថាសកម្មភាពរបស់ Uematsu គឺជារឿងធម្មតារបស់នរណាម្នាក់ដែលខឹងសម្បានឹងស្វែងរកការសងសឹកព្រោះវាហាក់ដូចជាគាត់បានរៀបចំផែនការវាប្រហារនិងមានបំងចောင်းមបវាយខ្លួនរបស់គាត់ចូលទៅតាមប៉ូលីសតេគូជីបានប្រាប់នេះយកព័ត៌មាន TV Asahi ថាការសម្អាតជិតបាននគរដាររបស់គាត់គឺជាអ្វីដែលគាត់ចង់បាន យោធាម៉ាស៊ូត្រូវបានចាប់ប្រកាមពីបទមនុស្សឃាតចំនួន19ករណីការប៉ុនប៉ងមនុស្សឃាតចំនួន26ករណីការបងខាំងមនុស្សដោយខុសច្បាប់ចំនួន2ករណីការចោទដោយខុសច្បាប់ចំនួន1ករណីនិងការរំលោភលើច្បាប់គ្រប់គ្រងអាវុធនៅដាយចំនួន1ករណីគាត់កំពុងប្រឈមមុខនឹងការកាត់ទោសប្រហារជីវិត ន <mí> ៅក្នុងអំឡុងពេលសៅនាកាយូអេមាត់ស៊ូបានសារភាពថាបានកំណត់គោលដៅលើជន់រងគ្រោះរបស់គាត់ដោយសារតែពួកគេគឺជាជនពិការដែលរៀបរៀងពួកគេពិការទំញាក់ទំនង់ប៉ុន្តែមេធាវីការពីក្តីរបស់គាត់បានប្រកាយថាគាត់អសមត្ថភាពផ្លូវចិត្តដោយសារអតិពលនៅក្នុងគ្រឿងញៀនដូចជាកញ្ឆាហើយថាគាត់ស្ថិតក្នុងស្ថានភាពដែលគាត់គ្មានសមត្ថភាពក្នុងការទទួលខុសត្រូវឬសមត្ថភាពនេះចុះខ្សោយខ្លាំង ប៉ុន្តែអាយិកាបានប្រកាយថាការជំនួយរបស់ Ue Matsu phic ច្រើនបានមកពីបបិសោររបស់គាត់ដែលធ្វើការនៅឯមជ្ឈមណ្ឌលនេះហើយមិនមែនជាលក្ខខណ្ឌនៃជំងឺ Pathological នោះទេដូច្នេះគាត់អាចត្រូវទទួលខុសត្រូវតាមបទឧក្រិដ្ឋឧក្រិដ្ឋកម្មនេះត្រូវបានកំណត់ដោយចេតនាគិតកម្មកើតទុកជាមុននិងហិង្សា ទលាការបានយល់ព្រមឱ្យគាត់ត្រូវបានគេរកឃើញនូវកំហុសហើយត្រូវបានកាត់ទោសប្រហាជីវិតដោយតុលាការស្រុកយូកូហាម៉ាបរិយាម្នាក់ដែលបងអូនស្រីរបស់គាត់ត្រូវបានគេចាត់សម្លាប់បាននិយាយថាគាត់ខកចិត្តដែលយូអេមាស៊ូមិនបានផ្ដល់ការសុំទោសគាត់ចង់ឮថាឃាតករមានអារម្មណ៍សោកស្ដាយខ្លះ ទោះបីជាលិខិតដដែលយូអេមាត់ស៊ូបានសរសេរអំពីគំនិតយោបល់របស់គាត់លើសង្គមនិងជនពិការយើងពិតជាមិនអាចដឹងឬយល់ពីអ្វីដែលធ្វើឲ្យយូអេមាត់ស៊ូមានការខឹងសម្បារចំពោះសមាជិកសង្គមដែលគ្មានជំនួយទាំងនេះហើយហេតុអ្វីបានជានាំឲ្យគាត់ប្រព្រឹត្តអំពើដ៏ខុសខើដ៏ធំនិងមងហោឈាមបែបនេះ ហើយសម្រាប់កម្មវិធីថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះរីករាយថ្ងៃចុងសប្តាហ៍ហើយសូមឲ្យបងប្អូនទាំងអស់គ្នាធ្វើដំណើរប្រកបដោយសុវត្ថិភាពទាំងទៅទាំងមកទៅកានស្រុកអំណាចក្នុងម្លងពេលបោះឆ្នោតនៅថ្ងៃស្អែកនេះអរគុណបងប្អូនទាំងអស់គ្នាសັນយាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ